ហើយយូមីបាត់តាណាយូម៉ាអត់ចូលរៀនទេមែនយូមីយូមីនេះឯងទៅមកពីណាយើងខំដើររកនិយាយជាមួយយើងចឹងអេនេះដែរឯងកាត់អី គ្មានអីទេសូលីមកទៅតែ ឆ្លន់លីបដាយូមីអត់មករៀនខ្ញុំសុំផ្លើបន្តិចអេខ្ញុំបញ្ញា ចំមីសោះចូលថ្មីឃើញពួកយើងពងឆោមិនអត់ភ្នែកទេមែន ម៉ែនឹងផ្លូវខ្វះផ្លូវដើរមែន ណែស្រួលបួតិចណាត្រឹមជាសិស្សមករៀន free free ទេ ត្រូវចាំថានៅនេះស្ករខ្ពស់ស្ករទាប ហើយសិស្សរៀន free ក៏មិនទៅក្បាលណាគេដែរ សំដីបានណាណ អូយមិនបានឯងធ្វើចឹង អ្នកណាប្រឲ្យឯងប្រើសំដីលួយធ្វើអី អេពួកឯងធ្វើអីនេះឆាប់ចេញឲ្យអត់ទេនេះឯងអត់អីណាឯង ជុំមិនពួកគេមើលទៅដូចខ្លាចស៊ូលីងម៉ាខ្ញុំមិនអីទេ ជប់ជប់បើសិនជាអ្នកទាំងអស់គ្នាចង់ដាក់របស់ complete តាក់ទងទៅកាន់ Kitty Store ដែលមានតម្លៃសមរម្យនិងសុវត្ថិភាពខ្ពស់ ក្មេងស្រីម្នាក់ត្រូវបានដេកពេទ្យក៏ព្រោះតែឯងយើងមិនឲ្យឯងបានសុខទេ ណែឆាប់លែងដៃស៊ូលីងភ្លាមមើល ត្រឹមជាឆ្កែបំរើប្រយ័ត្នសំដីជាមួយយើងបន្តិច ស៊ូលីងមិនអីណាឯង ចេញពីយើងទៅបើមិនចង់ស្លាប់ ជុំហើយស៊ូលីងបានធ្វើអីមែន អូស៊ូលីឯងមកធ្វើអីហ្នឹង គឺគ្មានអីទេ មកទៅក្រៅមួយគ្នាអត់ OK តោះ បែននេះទៅមកពីណាហ្នឹងខ្ញុំនឹកបែនណាស់ណាដឹងអត់ ស៊ូលីងគឺខ្ញុំរវល់ ថ្ងៃហ្នឹងទៅញ៉ាំអីជាមួយគ្នាអត់ គឺខ្ញុំទៅជាប់មើលលីសានៅពេទ្យហើយ លីសាទៀតហើយមែន ស៊ូលីងបាច់ខ្វល់ទេប្រហែលជាគេរវល់ហើយនេះគេឆានមកបានតាប្រហែលជាគេជ្រួយហើយយូមីយូម៉ានេះមក6ហើយអត់តមីយោទៀត អើយមករកមិនឃើញសោះ អេយូពងទៅរកគេឆាននេះមែន ហ្នឹងហើយគីឆានហ្នឹងសំខាន់ណាស់សម្រាប់ខ្ញុំ ប្រហែលធ្វើឲ្យជ្រុះហើយយកទៅវិញទៅចឹង ឲ្យមកចឹងហើយទៅផ្ទះទេមែន គឺចាំយូមីមកយកតែស្មាននឹងឲ្យអត់ទាន់ឃើញមកទៀត ឡើងឡានមកចាត់ទុកជាការអរគុណ មិនកើតខ្ញុំអត់ទាន់ទុកចិត្តយូរទេ មកចឹងខ្ញុំមិនយកទៅលក់ទេ ឡើងអត់ឮថាស្មាននេះសម្បូរជើងកានណាប្រយ័ត្នគេចាប់យកទៅលក់ទៅ រួយអត់ទេទៅក៏បានដែរអរគុណហើយ បែនសិនឯងមកទេមែន នឹងហើយមក យើងខូចហើយតំធ្វើហើយឲ្យយើងសុំទៅផងណែអត់បានទៅយក មិនអីទេបានបានជូនមកហើយ ខ្ញុំអរគុណណាស់ណាបែនដែលបានសូនសូលីមកដល់ផ្ទះ មិនអីទេក្របប៉ុណ្ណឹងបើយូមីមានការអីអាចប្រាប់ខ្ញុំបាន មិនអីទេខ្ញុំមិនហ៊ានរំខានបែន